អាត្មានេះមានអីថវិកាខ្លះជូនញោម អត់មានច្រើនហ្មងទេ បង មានតែប្រមាណនេះ ក៏មុនកំដៅក្លាប់ ញោមញោមសាច់ឡើងតណៅណៅហ្នឹងហើយមិនវិញ កណាហៅនេះមិនទោទេ ហើម កណាហៅ ហើមហើយចាក់ចាក់ដើរកើតអត់ កើតទេកណាការជួល8ឆ្នាំជាង9ឆ្នាំតាំងពី2016ខែ12មក អូ កណាទៅមកផ្ទះគេនៅកំពង់សោមហើយលើសធៀបដួល អញ្ចឹងពីការហ្មង មកអត់ពីការលើសធៀបដួលកណាជីវិតថ្លៃបានអឺលោកពូមេជលផលនៅកំពង់សោមយកកណាមកដឹកឡានពេទ្យមកពេទ្យរុស្ស៊ីបានប្រពន្ធកណាមកមើលទូទូលសប្តាហ៍ថ្ងៃនឹងនៅពូទៅពេទ្យការជ័យកំពង់សោមអត់មានអត់ពេទ្យអត់បានមើលផងដល់ឲ្យគាត់បញ្ជូនឡានពេទ្យពីកំពង់សោមមកយកមកភ្នំពេញប្រពន្ធកណាទៅមើលបានកណារូបសសប្តាហ៍ថ្ងៃនឹងបង អូអាត្មាឃើញនៅធាត់របួបួហើយចេះឆ្ងាយចុះក៏ធាត់ហើយមិនក៏ឃើញចុះដើរអញ្ចឹង អត់អត់ទេកណានៅងក់ដល់រួចទេ ងាប់អញហៀងខ្លួនហ្មង បាទ អញ្ចឹងត្រឹមចកេះមកក្រោមអត់ដឹងទេ អត់ដឹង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 ដៃជើងប៉ាទៅទៀតដឹងដឹងនៅកងប៉ុន្តែដល់រួច អូដើរ ងា រួច គុណមកជាងខ្លួន បើ សូម្បី ហើយ អាដៃនេះក៏បានផុតក្បាលបានតែទៅមកជឹង បើ បងពួកកណាលើកដៃរួចតោះហើយ អូ ងត់ដៃងត់ជើងចឹងតរចាប់លាបានលាបាន វាយើងបញ្ជាឡើងកើត បាទនឹកកណាវា តាំងជើងក៏បញ្ជាមិនបានដៃក៏បញ្ជាអត់បាន កណា អញ្ចឹងក៏ពិការភាពចឹងទៅ ណា ហើយពិការភាពតាំងឆ្នាំប៉ុន្មានមក 2016ខែ12ថ្ងៃទី9ពេលកណាទៅធ្វើការនៅកំពង់សោមហើយទៅកណាលើទួលក៏ទៅជាអញ្ចឹងនៅទៅអឺជាបាននៅពេលកំពង់សោមហ្នឹងគេអត់មើលជួតែសរុបទុកចឹងតោះឲ្យលោកពូមេជលផលគាត់ឃើញកណាគាត់ថាបោប្រសងបែបនេះទៀតអញនឹងកណាស្លាប់តោះឲ្យគាត់ជូនឡើងពេទ្យពឹសកំពង់សោមមកភ្នំពេញមកពេទ្យរុស្ស៊ីអញ្ចឹងបង បើបើបើហើយអញ្ចឹងបន្ទាប់ពីញោមធ្លាក់ខ្លួនខ្លួនពិការទៅគឺអត់អាចរកចំណូលមុខរបរអីបានទេ កណា បើត្រូវបានប្រពន្ធហ្នឹងខំពុះពី ធ្វើការរោងចក្រនៅផ្លូវទៅត្រង់រាល់ថ្ងៃ អូ បានចំកូនទៅរៀនផងឲ្យកណាមើលថែកណាផង បើអញ្ចឹងរាល់ថ្ងៃហ្នឹងប្រពន្ធចាំកូនផងមើលថែញោមផង កណា ហើយប្រពន្ធធ្វើអី ធ្វើការរោងចក្រផ្លូវទៅត្រង់ ធ្វើរោងចក្រអីផ្លេចសួរឈ្មោះហើយឈ្មោះអី កណាធ្ងន់នៅសុភ នៅសុភ័ស្ កណាដល់ នៅសុភ័ស្ភូមិនេះភូមិអី ពុំទៅប្រាំងរស័យឃុំទៅពីស្រុកបាទីខេត្តតាកែវ អូអញ្ចឹងតសួររឿងពីការភាពហើយសួររឿងកំសត់ហើយបាន កណា សួរ អរ ភូមិ គុណបងឡើងណាស់ បើហើយអញ្ចឹងញោមនៅក្នុងហ្នឹងរហូត កណានៅនៅក្នុងនឹងកាលនៅមុនអត់ជារោងមន់ទេបងរោងមន់ បើ ហើយ ហើយសួរទៀតសួរថា កណាទៅពេលឲ្យរោងខ្ញុំនៅមុននោះចោលបក់លុំទៅដល់ប្រពន្ធអឺយករោងមន់នៅប្រាសនទៅតែមានលុយអឺប្រពន្ធធ្វើម្ដងទិញម្ដងទិញបានរោងមួយ ហើយ ឲ្យញ៉ា ចាស់ ំទៅបង ដីនេះដីមិនដីផ្ទាល់ឬក៏ដីមិន អឺដីនេះគឺដីគុំគាត់ឲ្យនៅប្រាសនទិនទេតម្រាំកូនចៅកណាបានទុំទុំបន្តិចមានលុយមានកាយមានលទ្ធភាពទិញដីបានគុំរត់ណាយគុំគាត់រហូតយកវិញហើយ ហ្នឹងហើយអូអញ្ចឹងដីនេះមិនមែនជាដីរបស់ កណានៅ ខ្លួនឯងទេ នឹងតាំងឆ្នាំ2020ខែ9វាចូលវាចូល4ឆ្នាំជាង75ឆ្នាំ បើអញ្ចឹងគួរអរគុណអា កណា ជ្ញាធរទៅដែលគេបានឲ្យដីស្នាក់នៅណា កណាសូមអរគុណអញ្ញោទៅដែនដីនៅឃុំទៅពីឡើងណែដល់គាត់បានយកចិត្តទុកដាក់ឲ្យគ្រួសារកណាបាននៅ បើ ហើយនឹងកណាសូមអរគុណព្រះអង្គខ្លាំងណាស់ដែរបានយកទៅជាមានរវល់របរគឺមុខយកឲ្យគ្រួសារកណាដែលកំ បានខ្វះខាតនេះបានហូបចុក បើ សូមអរគុណព្រះអង្គឡើងណាស់ អញ្ចឹងអាត្មានេះមានអីថវិកាខ្លះជូនញោម ណា អត់មានច្រើនម៉ានទេ អរគុណបង មានតែប្រមាណនេះ ក៏មុនកំដៃស្លាប់អស់មួយព្រះអង្គក៏មកសូនមុនមកទេ សូមជូនញោម100000 គណៈ ដាក់នៅនេះណាញោម គណៈអរគុណ នេះដាក់ជូនញោម100000 អឺគណៈ អាត្មាមកទេសហ្នឹងដូចជាប្រហែល2ដងហ៎ ពីរបីដងពីរដងហើយ បើអាត្មាមកទេសតាំងពីសូត្រកៅវតារហូតដល់ម្ដាយញោមស្លាប់ម្ដាយក្មេកអី ម្ដាយក្មេក បើហើយទេសមិនដែលនេះទេមាន អង្គ តែ ម្ដាយ ទេសឲ្យ យក ជួយ ទេជួយថែមទៀត មានតែជួយថែមទៀតបើអញ្ចឹងអឺសរុបមកវិញគឺញោមពីការភាពដោយសារតែធ្វើអីគេ ធ្វើការសំណងនឹង ធ្វើការសំណង់ហើយក៏វាដាច់ដឹងដាច់សរសៃអីខ្លះទេ ធ្វើ បង ការដាច់សរសៃជំគូក្បាលប បើ ង បើហើយអញ្ចឹងអាត្មាមើលឃើញញោមគេហៅថានេះក្រពិតកំសត់ពិតវេទនាពិតឃើញជាក់ស្ដែងនឹងភ្នែកពិតគឺថាញោមពិតជាលំបាកមែនណាញោមណា ណា បើហើយចឹងអាត្មានេះនាំមកនៅអង្គចំនួន25គីឡូហើយនឹងត្រីខមួយយួរទឹកស៊ីអ៊ីវមួយយួរមីមួយកេះនិងទឹកស៊ីអ៊ីវមួយកេះនិងបច្ច័យចំនួន100000រៀលហើយចឹងអាត្មាអត់មានអីទេមានតែអឺជាសារមួយសម្រាប់បងប្អូនប្រជាពលរដ្ឋយើងទាំងអស់ អឺយើងនាំគ្នាសាមគ្គីរួបរួមផ្សះផ្សាហើយជាពិសេសគឺចែករំលែកនៅអំពើល្អនៅក្នុងសង្គមរបស់យើងតាមលទ្ធភាពដែលយើងអាចធ្វើបាននេះដូចញោមចឹងព្យុះកម្មជីវិតពិតរុញវាសនាអនិច្ចំទុក្ខាអនត្តាពិតប្រៀបដូចមេឃភ្លឺប្រែមកងងឹតសត្វលោកស្លាប់ពិតប្រកែកមិនបានបើហ្នឹងអញ្ចឹងដូចដំណើរជីវិតញោមអញ្ចឹងទៅមុខគឺស្លាប់គួរឆាប់សាងល្អហើយកុំបន្តសាងបាបអប្រិយគឺស្លាប់ទាំងអស់ក្រោមមេឃលើដីចូលជន់ប្រុសស្រីលៃធ្វើបុណ្យទៅអញ្ចឹងដូចជាញោមអីនេះព្យុះកម្មវាសនាជីវិតហើយកំសត់ហើយបើឲ្យនៅក្មេងដែរប៉ុន្តែដើរលែងកើតលែងបានហើយ បើកណា បើ អាយុ ហើយក៏មិនដឹងជាធ្វើអីកើតទៀតទេចុះបើសំបីដៃសំបីតែជើងអីបញ្ជាលែងកើតអីហ្នឹង អឺអូព្រះអង្គបើថាមិនទេអកណាជឿកម្មពុទ្ធបរិស័ទឆ្នាំ1997កណាមួយប្អូនប្រុសប្រកាសកណាហ្នឹងអឺឆ្លោះគ្នាបច្ចេកវិទ្យាតាយាយគាត់គាត់លើសជាមកគាត់ទូងផ្អែមផងហើយគាត់អាយុ60ឆ្នាំហើយទៅហើយគាត់ឃើញចៅចៅឆ្លោះគ្នាអញ្ចឹងក៏ទាញអឺនេះទាញពត់មកមកវាយពួកខ្ញុំកណាអញ្ចឹងណាពេលហើយខ្ញុំកណាភ័យពេកក៏ចាប់ទាញពត់គាត់កុំឲ្យវាយតទៅពេលហើយគាត់គាត់ដើរថយក្រោយទៅទោះអាជើងគាត់ហ្នឹងអឺទៅអាទំនប់ដែរអឺអឺពុកកណារៀបខណ្ឌចូលផ្ទះមកទឹកចូលណាមាត់វាហ្នឹងគាត់គាត់ដួលបោកក្បាលទៅគាត់ក៏ស្លាប់មួយជំនាញខ្លួនអញ្ចឹងរហូតដល់អឺយាយកណាបានស្លាប់នៅឆ្នាំ2003ហើយដល់អញ្ចឹងបានកម្ពីកណាដើរដួលអញ្ចឹងហើយប្អូនកណាហ្នឹងក៏អញ្ចឹងដែរអូនដើររួចដែរនៅភ្នំពេញនៅផ្ទះម្ដាយខ្ញុំកណានៅទឹងជ័យដើររួចដែរ អូ ពិការដូចគ្នា មានន័យថាញោមហើយប្អូនញោមហ្នឹងបានធ្វើនៅទង្វើកម្មមួយដែលឲ្យជីដូនរបស់ញោមហ្នឹងដួលផ្ងាក្រោយ កណា ហើយស្លាប់ឲ្យចំហៀងខ្លួន កណា ដើររួច រហូតដល់គាត់ស្លាប់ រហូតដល់ស្លាប់ នឹងរឿងទី1រឿងទី2កាលឆ្នាំ2001កណាទៅធ្វើផ្ទះមិញនៅតលុកនៅកំពង់សោមហ្នឹងមិនមែនជាបងប្អូនថ្ងៃចូលឆ្នាំហ្នឹងគេចាក់បាតមចឹងណាបងទៅវាអីកណាអឺទៅបានចូលរួមមើលគេរំនៅក្នុងកម្មវិធីដែរកាលជំនាន់ហ្នឹងគេចាក់តុងបាទៅហើយអឺម្នាក់ហ្នឹងនៅកពតទៅហើយអឺមិនមែនជាបងប្អូនកណាទៅវាហើយអឺអឺអ្នក ដូចជន់ពៀលនៅក្នុងសង្គមនៅភូមិនៅប្លុកហ្នឹងចឹងស្លោះគ្នាទៅឲ្យវាយវាយក្បាលវាយឡាយក្បាលឲ្យប្រកាច់ទៅត្រេតទេទាំងដីអត់មានណាឲ្យចូលជួយកណាទៅទៅពាំងវគេសុំជួយបុគ្គលម្នាក់ហ្នឹងយកទៅបិទការទេដេឲ្យលុយកណា20ទៅកណ្ដឹងចើណៃបុគ្គណាសួរតែមិញមិនជំនាន់ហ្នឹងបានមួយថ្ងៃដល់10000នេះតោះជួយម្នាក់ហ្នឹងបានរស់ទាំងមើលបាន អឺកណាមានកូនណាកំពុងខំហ្នឹងគេក៏បានជួយកណាទៅរស់តួថ្ងៃដែររំពីចំណុចហ្នឹងកណាជឿកម្មផលពតប្រកាសមើងបង បាទបាទបាទអញ្ចឹងអាត្មាបន្ទាប់ពីនេះហើយសូមជូនកុសលផលបុណ្យនេះប្រគេនជូននឹងឧទ្ទិសចំពោះបុព្វវីរជនដូនតាខ្មែរគ្រប់ចំនួនជាពិសេសសម្ដេចព្រះសង្ឃរាជខ្មែរគ្រប់គ្រប់ព្រះអង្គគ្រប់ចំនួនទាំងអស់ហើយសូមជូនកុសលផលបុណ្យនេះជូនចំពោះជនរួមជាតិជាទីស្រឡាញ់ទាំងអស់ទទួលបាននូវសុខសន្តិភាពសត្វទាំងឡាយដែលដល់ហើយសេចក្តីទុក្ខសូមឲ្យជាសត្វបាត់សេចក្តីទុក្ខទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាត់សេចក្តីសោកទៅហងសូមសត្វទាំងឡាយស្រាយដោះកំហឹងឈប់ក្រោធឈប់ខឹងប្តឹងទាស់ទែងគ្នាសូមសត្វទាំងឡាយទម្លាក់កម្មពៀផ្ដល់នៅសុខជាធានាមេត្តាករណាក្នុងខ្លួនមមមួនមុទិតាកាន់ធម៌សច្ចាសច្ចខន្តីផ្ដល់សេចក្តីអាណិតអាសូរចំពោះជនប្រុសស្រីដែលអ្នកដែលជាអ្នកក្រក្រីកំបីខានឡើយសូមអនុមោទនី សាធុបងសាធុ បើចឹងលាញោមហើយក ណាក៏អរគុណបង